ចូលហើយសួស្តីបងប្អូនខ្ញុំបាទស៊ឺថ្ងៃនេះដែរគឺខ្ញុំមានវីដេអូថ្មីដើម្បីជជូនបងប្អូនយើងទស្សនាទាំងអស់គ្នាវីដេអូនេះដែរមានការចូលរួមពីបងរ៉ាន់ហើយនិងលោក director ឈ្មោះលោក Stravia បាទទើបមកពីប្រទេសឥណ្ឌាហើយនឹងអ៊ំប្រុសបាទហើយថ្ងៃនេះដែរគឺយើងនាំគ្នាមកបូមត្រីហើយឥឡូវនេះយើងចាប់ផ្ដើមរៀបចំយកមួយចង់នឹងក្បាលបូមហ្នឹងបងប្អូនដើម្បីយើងរៀបចំបូមអញ្ចឹងតែអ៊ំគាត់ថាមិនមែនទេយើងកំពុងតែរៀបចំសម្ដែងតោះបងប្អូនយើងទៅមើលទីតាំងដែលយើងត្រូវបូមទាំងអស់គ្នាបងប្អូនហើយយើងបូមហ្នឹងគឺបូមនៅក្នុងបលាយហ្នឹងហើយបងប្អូនបលាយហ្នឹងមើលទៅដូចមិនសូវទំនងសោះបងប្អូនទឹកស្ងាត់ជ្រាបបងប្អូនទឹកឡើងល្អក់ស្រាប់តែពេលយើងបូមរីងបងប្អូននៅអត់ដឹងថាត្រីមកពីណាទេបងប្អូនដូចអាដែលខ្ញុំដាក់នៅក្បាលវីដេអូពីមុខគេបងប្អូនត្រីឡើងខាំបងប្អូនអានេះដូចពាក្យមួយគេលើកឡើងថាបងប្អូនកុំអាលវេតម្លៃតែសម្បកក្រៅចាំឃើញជាចាំញាក់ចិញ្ចឹមបងប្អូនគឺពាក្យហ្នឹងអេមលយមែនទេបងប្អូនហើយឥឡូវនេះអ៊ំក៏ចាប់ផ្ដើមរុំចង់ហើយឡើយបងប្អូនហើយឡើយហើយមកបូមត្រីគ្នា2 3នាក់ហ្នឹងគឺធ្វើតែអ៊ំម្នាក់ឯងទេបងប្អូនទាំងចង់ទៅយោទាំងរៀបម៉ាស៊ីនអីគឺគាត់ធ្វើតែម្នាក់ឯងទេពួកខ្ញុំនៅគ្នាឈរមើលបើខ្ញុំវិញកាន់ទៅទូរស័ព្ទថតបងប្អូនហើយនេះបងអាវខ្មៅខោពណ៌ខៀវបងប្អូនគាត់ទៅមកពីប្រទេសឥណ្ឌាអញ្ចឹងបងប្អូនកំពុងតែឈរនិយាយគ្នាសុកបងប្អូនអត់ទាន់ដឹងអីផងទឹករីងពីកាលណាបងប្អូនអត់ទាន់បានទាំងលើកម៉ាស៊ីនយកទៅដាក់ដល់ទឹកផងអូពិតជាលឿនមែនទេបងប្អូនដូចចេះសិលអញ្ចឹងហើយឥឡូវនេះស្មាត់យើងកំពុងតែធ្វើការដុសដាក់ធុងបងប្អូនត្រីច្រើនមែនទេបងប្អូនតែត្រីហ្នឹងគឺអត់មានត្រីធំទេសិតតែគុណត្រីសិតតែម្ដងហើយស្មាត់យើងដែលចោះចាប់ត្រីហ្នឹងមានឈ្មោះថាពូកែវនោះផុសច្រឡំផុកស្មើចកេះបងប្អូនថាផុកជ្រៅមែនទែនពិបាកចាប់ត្រីកម្មវិធីបូមត្រីយើងលើកហ្នឹងក៏ជួបឧបសគ្គច្រើនបងប្អូនឧបសគ្គទី1គឺផុកជ្រៅបងប្អូនចុះទៅផុកស្មើចកេះពិបាកដើរហើយឧបសគ្គទី2ហ្នឹងគឺអាកូនត្រីល្អិតហ្នឹងគឺសិតតែត្រីកញ្ចុះហើយមុតស្មាត់យើងអស់ពី3នាក់បងប្អូនសំបីតែខ្ញុំក៏ត្រីមុតដែរបងប្អូនត្រីតែងមុតដោយសារយើងអត់ប្រយ័ត្នដោយសារវារើទៅយើងចាប់អត់ជាប់ទៅផ្លាប់ដៃឈាមតែណាមួយខ្ញុំអត់ចាញ់បងប្អូនសារខ្ញុំខ្លាំងមនុស្សខ្ញុំខ្លាំងហើយឥឡូវនេះទឹកចាប់ដើមរីងបងប្អូនរីងហើយឃើញទេត្រីចាប់ដើមរត់ប្រសាចចាប់ដើមត្រង់បើយើងមកត្រង់ទេវាជុលនឹងអាក្បាលបូមហ្នឹងត្រីហ្នឹងដាច់ជា2 3កើតប្រហិតអស់បូមត្រីមិនដំបងឃើញបន្លាយប៉ុណ្ណឹងបងប្អូនថាបូម1 ម៉ោង 2 ម៉ោងរីងតែមិនមែនទេបងប្អូនតាំងពីព្រឹកព្រលឹមរហូតទល់ល្ងាចបងប្អូនបានបូមរីងហើយបន្លាយហ្នឹងវាជ្រៅបងប្អូនដោយសារតែកណ្ដាលគេហ្នឹងអាអ៊ិចវាជីកម្ដាយវាចុះក្រមវារៀងជ្រៅក្រាស់ណាស់បងប្អូនហើយបូមលំងាយព្រលឹងទម្រាំតែរីងបានចាប់បងប្អូនអាកណ្ដាលថ្ងៃក្តៅហ្នឹងបងប្អូនម៉ោង1 ម៉ោង 2ហ្នឹងអុយយោចាប់ចំហុយផ្សេងបងហើយបូមក៏ឆ្លៀតមេឃលលឹមមកប្រែកថាក្តែបានទៅចាប់ត្រីតែភ្លេងខ្លាំងមកដល់ទឹកពេញវិញតែចៃដន្យនេះចេះមកភ្លេងបន្តិចទៅវារៀងវិញហើយយើងក៏បានចាប់ដើមកម្មវិធីយើងចប់ដោយរលូនបងប្អូនបានចាប់ត្រីយ៉ាងសប្បាយរីករាយត្រីទូចអញ្ចឹងយើងចាប់នឹងដៃចាប់មិនអស់ទេបងប្អូនយើងទាល់តែមានវិធីសាស្ត្រមួយតែយើងមិនមែនឆក់ឯណាបងប្អូនហើយខ្ញុំក៏បាននាំគ្នាយកស្បៃអូសបងប្អូនបើយើងចាប់នឹងដៃហ្នឹងគឺចាប់មិនអស់ទេបងប្អូនហើយផុកជ្រៅស្រួលអាចថាយើងដើរទៅដើរមកផុកវាលុបត្រីអស់ហើយអញ្ចឹងជំរើសល្អគឺយកស្បៃអូសបងប្អូនអូសម្ដងជ្រះច្រាញ់បងប្អូនអាកូនត្រីតូចត្រីធំអីត្រីកញ្ចុះអីហ្នឹងចូលខ្ទេចអស់បងប្អូនហើយខ្ញុំមុតត្រីដៃហ្នឹងមុតដោយសារណាអូសស្បៃហ្នឹងតាវាចូលត្រីទៅវាចេញអាថ្មងវាតាមហងស្បៃហ្មងមិននេះដាក់ដៃខ្ញុំឈាមលឹងលហាមដូចជាអាកមអញ្ចឹងកម្មវិធីបូមត្រីនេះគឺសហការដោយលោករ៉ាន់ហើយនឹងលោកស៊ឺហើយនឹងលោកវុតស្ត្រាវៈហើយនឹងអ៊ំបានសហការគ្នាមកបូមត្រីនេះបានដោយជោគជ័យបងប្អូនយ៉ាងរលូនបងប្អូនហើយវីដេអូយើងចាំជួបគ្នានៅវីដេអូក្រោយទៀតហើយវីដេអូនេះចប់